Bonjour à tous, bienvenue sur notre chaîne et bienvenue sur notre nouvelle point de grammaire. Ok, អញ្ចឹងយើងបានបន្តការសិក្សាចំណុចវេយ្យាករណ៍ខ្លីៗថ្មីទៀតហើយប៉ុន្តែមុនសិក្សាកុំភ្លេចចុចប៊ូតុង subscribe ផងហើយនឹង share et partager à vos amis voisins qui aiment apprendre la langue française មានថាចែករំលែកទៅកាន់អ្នកដែលចូលចិត្តរៀនភាសាបារាំងណាហើយមួយវិញទៀតក៏សូមអរគុណដល់បងស្រីដែលនៅប្រទេសបារាំងដែលបានឧបត្ថម្ភជាប្រាក់3ទិញសភៅហើយបងស្រី2នាក់ទៀតនៅខ្មែរ2នាក់3នាក់គាត់បានឧបត្ថម្ភជាថវិកាដើម្បីទិញសភៅអញ្ចឹងយើងបានសភៅអ្នកទាំងអស់គ្នាដែលត្រូវការសភៅដូចខ្ញុំផុសនៅក្នុង Facebook page ហ្នឹងអញ្ចឹងអ្នកនរគ្នាអាចឆាតឬក៏ Telegram មកណា Telegram លឿនខ្ញុំនឹងផ្ញើសភៅនឹងជូនដែលគាត់ថ្លៃទេហើយអ្នកនរគ្នាអាចឆាតទៅអរគុណគាត់នៅបារាំងហ្នឹងក៏បានដែរអូខេនៅខ្មែរអីហ្នឹងអូខេអញ្ចឹងថ្ងៃនេះយើងតមេរៀនបន្តរបស់យើងទៀតអូខេអញ្ចឹងអ្នកនរគ្នាបានឃើញចំណងជើងគេដាក់ថាមិនគេដាក់នេះខ្ញុំអ្នកដាក់ le futur antérieur ហើយ le futur antérieur អញ្ចឹងអ្នកនរគ្នាមាន futur sam futur proche futur antérieur អូខេអញ្ចឹងបារាំងមានច្រើនអូខេឥឡូវយើងមើលនិយមន័យរបស់វាណាថ្ងៃនេះយើងជែកនេះពេលណាគេប្រើអា futur antérieur ហ្នឹងអូខេអា futur antérieur ហ្នឹងវាមានទម្រង់វាយ៉ាងម៉េចអូខេគេដាក់ថា le futur antérieur indiquant événement précis et d'autres événements dans l'avenir គេនិយាយជាខ្លីមកគេចង់និយាយថានៅពេលដែលយើងប្រើប្រាស់ទម្រង់ futur antérieur ហ្នឹងគឺនៅពេលដែលយើងមានកម្រងធ្វើអីមួយហើយសកម្មភាពហ្នឹងនៅក្នុងសកម្មភាពមួយទៀតមានន័យថាឧទាហរណ៍ថាយើងចេញពីដើរលេងយើងទៅផ្ទះយើងចេញពីញ៉ាំបាយយើងទៅមើលកុនមានថាសកម្មភាពពីរហ្នឹងនៅក្នុងអនាគតកាលហើយវាជាប់គ្នាអូខេអញ្ចឹងនៅពេលដែលយើងមានសកម្មភាពបែបហ្នឹងគឺយើងប្រើប្រាស់ទម្រង់ futur antérieur ដែរអូខេតោះឥឡូវយើងមើលឧទាហរណ៍ខ្ញុំដាក់ឧទាហរណ៍មួយនេះឧទាហរណ៍សាំអូខេ je vais dîner oui et je vais sortir អូខេអញ្ចឹងអាទម្រង់លើនេះគឺ futur proche អូខេប៉ុន្តែគេអត់និយាយទេនៅពេលដែលយើងមានសកម្មភាពភ្ជាប់គ្នាអញ្ចឹងអូខេអញ្ចឹងមានន័យថាខ្ញុំទៅខ្ញុំនឹងទៅញ៉ាំបាយហើយនឹងចេញខ្ញុំនឹងចេញដំណើរទៀតអូខេអញ្ចឹងនៅពេលដែលទម្រង់វាជាប់គ្នាបែបហ្នឹងអូខេសកម្មភាព2នៅក្នុងអនាគតកាលដែលវាជាប់គ្នាបែបហ្នឹងគឺគេប្រើប្រាស់ទម្រង់ futur antérieur ណា futur antérieur អញ្ចឹងអ្នកនរគ្នាមើលខាងក្រោមខ្ញុំបានបដូរវាទៅជា futur antérieur ហើយនេះគេថា quand j'aurai dîné oui je sortirai ណាអញ្ចឹងនៅពេលដែលខ្ញុំចេញទៅបាយល្ងាចហើយខ្ញុំនឹងចេញទៅកន្លែងណាទៀតដែរអូខេអ្នកគ្នាអាចដាក់កង់ក៏បានក៏មិនដាក់ក៏បានដែរក៏ប៉ុន្តែយើងដាក់កង់ទៅដើម្បីឲ្យវាព្រោះអូខេដើម្បីឲ្យវាព្រោះទេអូខេអញ្ចឹងនេះគឺជាទម្រង់ដែលយើងទៅសេពេញនៅក្នុង futur antérieur អូខេណាអញ្ចឹងអ្នកគ្នាត្រូវដឹងថាតើ formation មានរូបមន្តរបស់វាហ្នឹងវាម៉េចអូខេឥឡូវយើងមើលទាំងអស់គ្នាអូខេ formation être ou avoir វិញមានន័យថាគេយក sub être ou avoir ណាau futur sam plus participe passé អូខេនេះជា participe passé អ្នកគ្នារៀនមួយខ្ញុំហើយណាទៀតដឹងនេះ participe passé អូខេ participe passé វាណាខ្ញុំសុំយកប៊ិចមួយfirst មួយសិនអញ្ចឹងនេះជា participe passé វាខ្លាចមើលអត់ឃើញអូខេនេះជា participe passé អញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងអំពីទម្រង់នៃការបំបែកអូខេបំបែកprésent ទៅ futur antérieur អូខេអញ្ចឹងមើលការបំបែកកិរិយាសព្ទដោយខ្លួនឯងហើយទម្រង់របស់វាគឺ futur antérieur នេះ futur sam មកយើងបំបែកទៅ futur sam ណា futur sam មកបូក participe passé អូខេយើងបំបែកមកយើងវាចេញទៅជា futur antérieur ហើយខ្ញុំមានឧទាហរណ៍3ទៀតសម្រាប់អ្នកទាំងអស់គ្នាអូខេ j'aurai dîné oui nous j'aurons fini ហើយអញ្ចឹងអានេះគឺជាទម្រង់នៅពេលដែលអ្នកនរគ្នាបំបែកវាទៅជា futur antérieur អូខេអញ្ចឹងយើងបំបែកប្រធាន2គឺប្រធាន je និងប្រធាន nous ហើយខ្ញុំមាន clear ដ៏ល្អមួយសម្រាប់ប្រុសក៏ល្អដែរសម្រាប់ស្រីដូចគ្នាអូខេ je te marierai oui je te marierai oui marierai អានេះថែម ré ចុងក្រោយទេណា quand j'aurai oui terminé mes études ហើយអញ្ចឹងនៅពេលដែលខ្ញុំរៀនចប់នឹងទៅរៀបការជាមួយអ្នកហើយអូខេអញ្ចឹងសកម្មភាពហ្នឹងតគ្នាអញ្ចឹងទៅអូខេនេះជាទម្រង់នៅអនាគតកាលដែលវាមានសកម្មភាព2បន្តគ្នាអូខេអញ្ចឹងថ្ងៃនេះ futur antérieur បានចប់ហើយបើមានចម្ងល់អ្នកអាចសួរបាននៅក្រោម comment ឬក៏ដូចជាចូលទៅក្នុង Facebook page របស់យើងដើម្បីសួរហើយបើសិនជាត្រូវការសៀវភៅអាចតាក់ទងបាននៅតាម Telegram ក៏ដូចជា Facebook page ណាតាក់ទងទៅនឹងបានភ្លាមហើយអូខេ Merci pour être avec nous